ការប្រើប្រាស់ទូរស័ព្ទដៃអាចនាំឲ្យអ្នកប្រើប្រាស់កើតជំងឺមហារីកចាការអះអាងនេះបានធ្វើឡើងនៅក្នុងសេចក្តីប្រកាសរួមមួយក្រោយដែលក្រុមអ្នកវិទ្យាសាស្ត្រចំនួន31នាក់មកពីប្រទេសចំនួន14បានមកជួបពិភាក្សាគ្នាអស់រយៈពេល8ថ្ងៃចាប់ពីថ្ងៃទី24ដល់31ខែឧសភាឆ្នាំ2011កន្លងមកនេះនៅក្រុង Lyons ប្រទេសបារាំងនៅក្នុងការជួបប្រជុំគ្នានោះក្រុមអ្នកវិទ្យាសាស្ត្របានបង្ហាញនៅរបាយការណ៍ស្រាវជ្រាវពីប្រទេសខ្លួនអំពីគ្រោះថ្នាក់ចំពោះអ្នកប្រើប្រាស់ទូរស័ព្ទដៃហើយដែលគេបានរកឃើញភស្តុតាងនៃការជាប់ទាក់ទិនគ្នារវាងរលកកាមេរ៉ាថ្មីចេញពីទូរស័ព្ទដៃនិងដំសាច់ដុសក្នុងខួរក្បាលរលកកាមេរ៉ាថ្មីចេញពីទូរស័ព្ទដៃអាចជ្រាបឬក៏ទម្លុះចូលផ្នែកខ្លះនៃរូបរាងកាយដែលនៅជិតបំផុតហើយទៅបំផ្លាញកោសិកាដែលជាហេតុនាំឲ្យកើតជំងឺមហារីកចំពោះកូនក្មេងវិញគឺរឹតតែប្រថុយប្រឋានកាន់តែខ្លាំងឡើងខ្លាំងឡើងលោក Kate L. Black វេជ្ជបណ្ឌិតជំនាញផ្នែកវះកាត់ដុំសាច់ក្នុងខួរក្បាលដល់អ្នកជំងឺរាប់រយអ្នកក្នុងមួយឆ្នាំមួយឆ្នាំនៅសហរដ្ឋអាមេរិកធ្លាប់មានប្រសាសន៍ប្រាប់ស្ថានីយ៍ទូរទស្សន៍ CNN ថាតាមការស្រាវជ្រាវរបស់ក្រុមអ្នកវិទ្យាសាស្ត្រគេបានរកឃើញថាការប៉ះពាល់ដោយផ្ទាល់រយៈពេលយូរនិងរលកកាមេរ៉ាថ្មីដែលចេញពីទូរស័ព្ទដៃនោះអាចនឹងបណ្ដាលឲ្យកើតជំងឺដុំសាច់ដុសក្នុងខួរក្បាលAnd that's been one of the red flags that has raised concerns among ក្រុមអ្នកវិទ្យាសាស្ត្របានសម្ដែងការព្រួយបារម្ភក្រោយពីបានរកឃើញនៅការជាប់ទាក់ទងគ្នានេះនៅកន្លែងជិតខួរក្បាលដែលអ្នកប្រើទូរស័ព្ទដៃគេសង្កេតឃើញមានកើតដុំខួរក្បាលខ្សែអង្គតែនទូរស័ព្ទគឺជាប្រភពដែលបង្កើតថាមពលកាំរស្មីកម្ដៅដែលជាហេតុនាំឲ្យមានគ្រោះថ្នាក់ដល់សុខភាពប្រសិនបើការប៉ះពាល់រយៈពេលយូរដើម្បីឲ្យមានសុវត្ថិភាពអ្នកប្រើទូរស័ព្ទដៃគួរប្រើឧបករណ៍ខ្សែស្ដាប់ដោតជាប់បន្តទៅនឹងទូរស័ព្ទនៅក្នុងសេចក្តីប្រកាសរបស់អង្គការសុខភាពពិភពលោកនិងក្រុមអ្នកវិទ្យាសាស្ត្រចំនួន31នាក់ពីប្រទេសចំនួន14ក៏បានផ្ដល់ដំបូន្មានថាដើម្បីកាត់បន្ថយចំពោះគ្រោះថ្នាក់បណ្ដាលមកពីផលប៉ះពាល់ដោយផ្ទាល់នៃរលកកាមេរ៉ាថ្មីចេញពីទូរស័ព្ទដៃអ្នកប្រើប្រាស់គួរតែអនុវត្តតាមនៅចំណុច4សំខាន់សំខាន់ទី1គួរប្រើប្រាស់ឲ្យបានច្រើននៅការសរសេរបញ្ជូនសារតាមទូរស័ព្ទហើយកាត់បន្ថយការនិយាយគ្នាតាមទូរស័ព្ទការដាក់ទូរស័ព្ទនិយាយគ្នានៅចម្ងាយ6 inches ស្មើនឹងចម្ងាយ 15.24 សង់ទីម៉ែត្រអាចកាត់បន្ថយគ្រោះថ្នាក់បាន 97% ទី2ពេលនិយាយគ្នាតាមទូរស័ព្ទត្រូវបើកប្រដាប់បំពងសំឡេងឬ speakerជំនួសការដាក់ទូរស័ព្ទជាប់ផ្ទាល់និងត្រចៀកទី3ប្រសិនបើមិនអាចប្រើប្រាស់ speaker បានទេគេគួរតែប្រើឧបករណ៍ខ្សែស្ដាប់ដោតជាប់បន្តទៅនឹងទូរស័ព្ទដៃហើយទី4គឺកុំដាក់ទូរស័ព្ទដៃក្នុងហោប៉ៅអាវឬខោដែលជាប់ក្នុងខ្លួនចាបច្ចុប្បន្ននេះមានអ្នកប្រើប្រាស់ទូរស័ព្ទដៃចំនួន 4,000 លានអ្នកក្នុងពិភពលោកចានាងខ្ញុំម៉ៅសុធានីវັດជូអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington